ខ្ញុំបានមិនអាចសុភារិតបានជួយខ្ញុំទៅពេលនេះក៏សូមអនុញ្ញាតរបស់កាយគ្រប់ជំរាបសួរបងប្អូនបងប្អូននៅកំពុងតាមដានទស្សនាជាមួយនឹងកម្មវិធីអាចកំបានក្រានឆាករបស់តារាហើយសម្រាប់ថ្ងៃនេះយើងក៏បានជើញតារាកិត្តិយសថ្មីមួយរូបទៀតហើយបាទគឺលោកយ៉ាតងប្រាប់ទេគឺចាំជួយចាំប្រាប់បាទហើយកម្មវិធីរបស់យើងតែងតែធ្វើការចាក់ផ្សាយជារាល់ថ្ងៃសៅរ៍វេលាម៉ោង7ដល់ម៉ោង8យប់និងធ្វើការចាក់ផ្សាយឡើងវិញនៅថ្ងៃអាទិត្យម៉ោង7ដល់ម៉ោង8យប់ដូចគ្នាចាសសម្រាប់ពេកពុកម៉ែបងប្អូនទាំងអស់គ្នាណាដែលគាត់តែងតែនិយមចង់ដឹងពីកម្មវិធីរបស់យើងណាគឺគាត់ថាអូអត់ទៅ Fresh You Live គឺតែទៅចូលមើលហើយអញ្ចឹងបើគាត់ជិះបានដឹងឬមកហើយថាតារាកិត្តិយសនៅក្នុងសប្តាហ៍នេះគឺជាតារាណាបែរសំខាន់ពេលគាត់ដឹងថាអូ Idol គាត់តាមមកកម្មវិធីរបស់យើងក្នុងសប្តាហ៍នេះគាត់ប្រកាសជារងចាំពេលវេលាក្នុងការទស្សនាតែម្ដងអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នានឹងបានជួបជាមួយនឹង Idol របស់លោកអ្នកក៏ដូចជាតារាកិត្តិយសនៅក្នុងសប្តាហ៍នេះនៅពេលបន្តិចទៀតនេះបាទកុំភ្លេចទេបើសិនជាIdol របស់លោកអ្នកកុំភ្លេចចូលខមមិនទាំងអស់គ្នាចង់ដឹងថាសប្តាហ៍នេះគាត់តែមានអីលក្ខបាំងខ្លះឬក៏គាត់ចាប់មកហើយអីខ្លះយើងអាចសាកខមមិននៅក្នុងពីកុំអនឡាញនឹងដូចគ្នាអើដែលសំខាន់កុំភ្លេចស្ទីកអាប់ឲ្យដល់បានចា៎បាទនេះការសុខសប្បាយយូរទេសុខសប្បាយតាបងធម្មតាចា៎ផ្លែកផ្លែកឯណាទៅមកពីខេតចា៎ទៅមកពីខេតគួរតែយល់ហើយចា៎ហើយដែលសំខាន់ឯនេះគឺសេតសេតទៀតហ៎ចា៎សេតបាកាហ្វេចា៎អូខេអរគុណច្រើនកម្មវិធីរបស់យើងដំណើរការបានក៏មានការជួយរួមឧបត្ថម្ភពីសូមអរគុណដល់ក្រុមហ៊ុន Yura Property ដែលមានដីលូលូដល់ល្អដែលមានទីតាំងស្ថិតក្នុងខេត្តកំពង់ឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសកលវិទ្យាល័យហេងសំរិនកំពង់ឃ្មុំឱកាសពិសេសទិញដីបានមានទិញដីបានម៉ូតូទិញដីចំនួន2លោកនឹងទូទៅនឹងទទួលបានទូរស័ព្ទមួយគ្រឿងឬក៏មានបញ្ជីភ្លាមភ្លាមទិញដីចាប់ពី10លោឡើងទៅនឹងទទួលបានម៉ូតូម៉ាកសម័យថ្មីសាឡាមួយភ្លាមទំនាក់ទំនងតាមលេខទូរស័ព្ទ012 46 87 46មួយខ្សែទៀត097 44 47 776នៅខ្ញុំបសុនផ្លែមកគង់ទៅដល់បកាសបកាសជាភេសជ្ជៈពេញកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពីញ៉ាំសិននិងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំបសុនមកគង់ដល់ក្រុមហ៊ុនស្រាបៀស Special Beer ខាងជាងគេនិងសតុនជាងគេនៅខ្ញុំបសុនផ្លែមកគង់ទៅដល់ Safe Home Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាគ្រឿងតំណែងផ្សេងផ្សេងបសុនមកគង់ដល់ហាងលក់សម្ភារៈបំពាក់ Mr. Man គឺមានពីសាខាដែលសាខាទី1ជាប់ជាមួយ Stop the Inn និងសាខាទី2នៅខាងក្រោមរុងកនការីរុងសម្រាប់ពេលនេះជាមួយនឹងកម្មវិធីរបស់យើងក៏សូមអនុញ្ញាតសម្រាប់បន្តិចសិនជួបគ្នានៅវគ្គក្រោយក្រុមហ៊ុន Majura Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី$2,000ឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមភ្លាមទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមភ្លាមរស់រាន់ឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property សបងអូយវល់មុខណាបើកមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរួមទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាក់សម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជែលលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាក់លើកពិភពជាបើកកម្លាំង
ស្រាបៀ Special រចនាល្អឥតខ្ចោះពិសាស្រាបៀ Special សូមកុំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់1000ដុល្លារស្រាបៀ Special ក្លិនជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យសូមអរគុណដល់ក្រុមហ៊ុន Yura Property ដែលមានដីឡូលូល្អល្អដែលមានទីតាំងស្ថិតនៅក្នុងខេត្តកំពង់ឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរមូងសកលវិទ្យាល័យ Hain Seven កំពង់ឃ្មុំឱកាសពិសេសទិញដីបានមាសទិញដីបានម៉ូតូទិញដីចំនួន2ឡូនឹងទទួលបានទូរស័ព្ទមួយគ្រឿងឬក៏មីសមួយជីភ្លាមៗទិញដីចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូម៉ាក Suzuki ថ្មីសាឡាងមួយភ្លាមទំនាក់ទំនងតាមលេខទូរស័ព្ទ012 46 87 46មួយខ្សែទៀត097 44 47 776នៅក្នុងវគ្គនេះផងដែរគឺជាវគ្គមួយដែលជួបជាមួយនឹងតារាកិត្តិយសហើយសម្រាប់បងប្អូនទាំងអស់គ្នាក៏ដូចជា fan fan ដែលតែតែចូលចិត្តនឹងគាំទ្ររូបកោប្រកាសជាបានដឹងរួចមកហើយเนาะតាមរយៈការចង់ថាបង្ហាញជា trailer ជាមួយនឹងរូបភាពផ្សេងផ្សេងដែលបង្ហាញពីតារាកិត្តិយសអញ្ចឹងសម្រាប់បងប្អូនប្រកាសជាបានស្គាល់ហើយបងប្អូនប្រកាសជាចង់ដឹងថាអូតារាកិត្តិយសរបស់យើងថ្ងៃនេះគាត់សុខទុក្ខយ៉ាងណាក៏ដូចជារឿងរ៉ាវជាមួយនឹងជីវិតសិល្បៈក៏ដូចជាខាងក្រៅជីវិតសិល្បៈរបស់គាត់យ៉ាងម៉េចដូចគ្នាដូចគ្នាទៅជួបជាមួយនឹងតារាកិត្តិយសទាំងអស់គ្នាជំរាបសួរបងប្អូនសួស្ដីបាទធ្វើកិច្ចសង្គមទៅកាន់ពុកម៉ែបងប្អូននៅកំពង់តាមដានទស្សនាបន្តិចទៅផងបាទជាដំបូងសូមជំរាបសួរដល់បងប្អូនទាំងអស់ដែលជា fan fan តែតែគ្រប់ត្រូលខ្ញុំរតនាវិសិទ្ធថ្ងៃនេះមានកិត្តិយសមែនទែនដែលបានចូលរួមក្នុងកម្មវិធីអត្តបានក្រៅឆាកក្រៅឆាករបស់តារាបាទតាមពិតទៅក្រៅឆាកពីការងារសិល្បៈដូចជាអត់មានអីផងខ្ញុំធម្មតាតែនិយាយទូទៅយើងដឹងថានៅក្នុងឆាកផ្សេងនៅក្រៅឆាកផ្សេងតារាវាច្រើននៅក្នុងឆាកពេលខ្លះយើងសង្កេតមើលថាអូគាត់ធ្វើខ្លួនស្អាតបាទស្អាតបាទតែនៅខាងក្រៅគាត់សាមញ្ញដូចយើងអញ្ចឹងតែប៉ិតបើគិតថាពីក្រៅឆាកបើគិតថាក្រៅឆាកវិញខ្ញុំញេញ៉ៃញេញ៉ៃហ្មងញេញ៉ៃវិញញេញ៉ៃយល់ថាទាំងការដើរទាំងការញ៉ាំនិយាយចំប្រាជីវិតទូទៅក្រៅឆាកពីការងារសិល្បៈគឺញ៉ៃញ៉ៃដូចក្មេងអញ្ចឹងក្មេងបាទគេមានថាពេលចូល set ផ្សេងនឹងគេអត់ set ទេហ្នឹងហើយតែឃើញនៅក្នុងដូចថាកំពុងតែសម្ភារអញ្ចឹងគឺយ៉ាងពាក្យអីសាអញ្ចឹងណាហ្នឹងឯងអត់សូវនិយាយហ្មងបត់កសោតញ៉ាំមិនតិចទេប៉ុន្តែនៅក្រៅវិញបលហេហូហេហូផងអរិយអរជាចិត្តបងបងសិតដោយសារតែគាត់រីណាការតបងខ្ញុំស្គាល់គាត់មែនធម្មតាយើងគាត់ពីរមសូថតសូនៅក្រៅស្រុកណាយូរហើយស្គាល់យូរហើយស្គាល់គាត់ប៉ុន្តែធម្មតាយើងចំណូលថ្មីតែយើងអត់ហ៊ានជាមួយគាត់ទេតែតែយើងមកគាត់គាត់និយាយមកតបវិញមានថាសុខចិត្តគាត់លះហ៊ាននៅគាត់លះហ៊ានហើយព្រោះគាត់អាយដលដែរអរគុណច្រើនចាសម្រាប់បងសិតវិញសុខទុកជាមួយនឹងក្នុងសិល្បៈយើងក៏សុខទុកធម្មតាទេចុះសម្រាប់អាជីពសិល្បៈវិញតើមានយ៉ាងខ្លាំងទេបងអូឥឡូវនឹងទទួលនិយាយចាំទៅ3រឿង3រឿងហ្នឹងឥឡូវពងគិតថាឆ្លាតមិនអីមិនហើយណាមួយគឺពីដើមឡើយតាមជំនាញសិល្បៈមកអត់សូវទទួល3រឿងអញ្ចឹងទេ2រឿងអស់ហើយច្រើនបំផុតគាត់អត់ចង់ឲ្យវារវល់ខ្លាំងពេកហើយវាអត់មានពេលថែសារសុខភាពបើពីមុនយើងអត់តន់ចូលក្នុងកីឡាខ្លាំងអញ្ចឹងយើងអាចឆ្លាតបាន2រឿងដល់ឥឡូវហ្នឹងកាន់តែចូលកីឡាខ្លាំងវាទៅជា3រឿងវិញចឹងតែឥឡូវពងពិបាកចិត្តថាអូឥឡូវរហូតថ្ងៃណាតែត្រូវទៅកន្លែងកីឡាដោយសារតែទៅកន្លែងកីឡាហ្នឹងវាចេះពីមុនយើងអត់មានសិស្សឥឡូវវាជាមានសិស្សទៀតអញ្ចឹងយើងជា trainer មួយយើងរហូតពេលទៅបរៀនសិស្សវិញលេងកើតចាចឹងពងពិបាកគិតឥឡូវពងគិតថាត្រូវធ្វើម៉េចត
ក៏ប៉ុន្តែដោយសារបើតាំងទៅដោយសារតែមកសិតបច្ចុប្បន្នមានសាច់ដុំច្រើនអញ្ចឹងកាលពីមុនអត់សូវមានប៉ុន្មានអញ្ចឹងតែ2រឿងឯងដល់ពេលសាច់ដុំច្រើនឡើង3រឿងវិញសាច់ដុំច្រើន3រឿងវិញអញ្ចឹងមានន័យថាមានន័យថាយ៉ាងម៉េចមិនសូវជាសាច់ដុំធំឡើងដល់3រឿងមានន័យថាអ្នកដឹកនាំរឿងហ្នឹងគឺគាត់មើលឃើញសម្លឹងឃើញសាច់ដុំយើងឬក៏យ៉ាងម៉េចអត់ទេខ្ញុំគិតចឹងវិញព្រោះថាយើងយើងកលែងមើលទៅខាងក្រៅប្រទេសណាព្រោះតារាសុខគេគឺដូចភីចាន់របស់សិតចឹងគឺតែតែមានសាច់មានកាយសម្បទាមមមួនខ្ពស់រាងសង្ហាបែបហ្នឹងហើយឥឡូវមួយទៀតហ្នឹងដោយសារតែចាប់ពីហាត់ប្រាណហ្នឹងគឺត្រូវតែឆ្លៀតទៅមកកន្លែងទៀតដោយសារតែរឿងហ្នឹងគាត់តម្រូវឲ្យយើងចេះក្បាច់គុណចឹងទៀមទាខ្ញុំហាត់ចំនួន20ថ្ងៃបុកតោបុកតោរឿងឯងគេដែរបងអត់តែប្រវេអូតែខ្ញុំដូចជារៀងដឹងចាប់ surprise បាទដល់ពេលក៏ដឹងដែរដល់ពេលរឿងហ្នឹងឥឡូវគាត់ទីមទីឲ្យយើងហាត់បកតោហ្នឹងធ្វើមិន20ថ្ងៃហ្នឹងដើម្បីចេញថតចា៎បាទអញ្ចឹងឥឡូវគឺសម្រុកមែនទែនឥឡូវឆ្លៀតទៅហាត់ហាត់នឹងក្រុមនេះនឹងកោះខ្យល់ចុះចំពោះទាំង3រឿងហ្នឹងគឺសុទ្ធសឹងតែជារឿងភាគឬក៏មានរឿងជាមួយនឹងលាយជាមួយនឹងរឿងដុំខ្លះដែររឿងភាគ3រឿងដុំ1បាទអញ្ចឹងហ៎មិនមែន3ឥឡូវឡើង4ទេអត់ឯងរឿងដុំយើងមិនអាចនិយាយវាខ្លាំងខ្លាំងយើងអត់ប្រើចំណាយពេលតិចគួរសមដែរបាទសម្រាប់ fan របស់បងសិតដឹងថាឃើញបងសិតមានសាច់ដុំមាំមួនគឺរាងកាយគឺចេញមកគឺប្រុសស្អាតតែម្ដងអត់សម្រាប់ការហាត់យកសាច់ដុំបងប្រើរយៈពេលប្រហែលឆ្នាំដើម្បីបានសាច់ស្អាតដូចសពថ្ងៃ3ឆ្នាំ3ឆ្នាំបាទតើតោងជំនួនការបកហាត់រាល់ថ្ងៃឬក៏យ៉ាងណារាល់ថ្ងៃបាទសម្រាប់ខ្ញុំទោះបីជាខ្ញុំមានថ្ងៃថតក៏ខ្ញុំឆ្លៀតទៅតាំងពីម៉ោង5កន្លះព្រឹក6ឯងងើបទៅហើយទៅដល់កន្លែងថតគឺទាំងយូរម៉ោង10សុំគេធ្វើម៉ោង10អញ្ចឹងរយៈពេល2ម៉ោងទៅ2ម៉ោងកន្លះយើងអាចធ្វើការហាត់ប្រាណបានបាទជារៀងរាល់ឆ្លៀតឆ្លៀតចាចោះតាក់តងជាមួយនឹងមុននេះឃើញបងបញ្ជាក់ថាបងជា trainer ឲ្យកន្លែងហាត់ក្លឹបហ្នឹងហ្នឹងហើយបាទបងអាចបញ្ជាក់បានអញ្ចឹងថាជំរាបជូនទៅដល់ fan ដែលគាត់ចង់បានសាច់ដុំនេះបងចង់មានវិធីសាស្ត្រតិចតិចដើម្បីបង្ហាញពួកគាត់ថាចង់បានសាច់ដុំទៅធ្វើចែកទៅញ៉ាំអីចែកចែកអញ្ចឹងណាតែប៉ុតវិធីសាស្ត្រយកសាច់ដុំនេះគឺងាយស្រួលមែនទែនដោយសារតែគាត់ថាអ្នកខ្លះមួយចំនួនគាត់អត់យល់ដឹងពីសាច់ដុំអញ្ចឹងពេលគាត់ហាត់ទៅវាអត់ត្រូវនឹងក្បួនហើយទាំងទៅហាត់ទៅទាំងមិនក៏អត់ឡើងដែរប៉ុន្តែបើសិនជាយើងសិក្សាវាច្បាស់យើងមានការសួរមានការឆែកក្នុងប្រព័ន្ធអ៊ីនធឺណិតឥឡូវប្រព័ន្ធអ៊ីនធឺណិតទ្រមទូលាយអញ្ចឹងយើងឆែកមើលទៅយើងសិក្សាតាមហ្នឹងថាត្រូវធ្វើម៉េចធ្វើម៉េចគឺទទួលបានផលដូចគ្នាសម្រាប់ខ្ញុំ3ឆ្នាំគឺយូរមែនទែនប៉ុន្តែបើសិនជាគិតថាយើងគិតថាអូ3ឆ្នាំតែប៉ុណ្្នឹងផ្លេទេតែប៉ុណ្្នឹងយើងគិតថាជាថ្ងៃយូរក្នុងមួយថ្ងៃពេលដែលខ្ញុំត្រឡប់ចាប់ពីការងារយប់ឡើងខ្ញុំ search អ៊ីនធឺណិត YouTube មើលខ្ញុំសិក្សាពីអាហារគិតពីរាងកាយដងខ្លួនសិក្សាទាំងអស់និយាយទៅឆែកមើលក្នុងប្រព័ន្ធ YouTube ហ្នឹងថាត្រូវធ្វើម៉េចញ៉ាំអីខ្លះដើម្បីសុខភាពយើងល្អញ៉ាំអីទៅដើម្បីឲ្យក្មេងញ៉ាំអីទៅមានផលប៉ះពាល់ហើយរបបអាហារមួយណាដែលញ៉ាំជាមួយគ្នាទៅវាមានប៉ះពាល់ដល់សុខភាពយើងឆែកមើលទៀតហ្នឹងហើយអញ្ចឹងយើងដឹងច្រើនអញ្ចឹងមានន័យថាចំពោះកីឡាមិនមែនថាយើងចេះតែហាត់បានទេចាំបានបាច់បានសូត្រទៅបាទអ្វីដែលសំខាន់បំផុតគាត់ហាត់គឺគាត់រៀងស្អាតមែនតើអ្នកណាគាត់ដឹងថាបងសិនរៀងស្អាតក្រុមមានសារព័ត៌មានកន្លងមកគាត់ចូលតាក់ទងជាមួយនឹងតារាសុខខ្មែរតារាប្រុសដែលមានសាច់ដុំមានពីរអ្នកដែរបាទគឺក្នុងនោះគឺមានបងសិនមួយដែរបងសិនអាចបញ្ជាក់បានថារបបអាហារនៃការហាត់ប្រាណរបស់បងពិសាខ្លះពីបន្ទាប់ពីហាត់ប្រាណហើយឥឡូវយើងនិយាយតាមពីព្រឹកមិនអូខេពីព្រឹកទឹកឡានខ្ញុំញ៉ាំចេក3ផ្លែទឹកម្ដបទឹកដោះគោមួយកែវទឹកខូចមួយកែវអាហ្នឹងពេលផឹកដូចយើងថាយកញ៉ាំអីទេឬក៏បើថាយើងត្រូវការញ៉ាំជាអាហារហ្មងយើងញ៉ាំពងទាស្ងោរ៣តែយើងអត់យកក្រហមទេណាញ៉ាំមួយចេកមួយនំប៉័ងប៉ុណ្ណឹងយើងពុះយើងឆ្អែតហើយហើយដល់ពេលថ្ងៃរបបអាហាររបស់ខ្ញុំ
ខ្ញុំញ៉ាំគ្រប់បែបយ៉ាងញ៉ាំត្រូវតែមានជាតិបាយប៉ុន្តែយើងញ៉ាំតែពេលថ្ងៃទេហើយម្ហូបយើងញ៉ាំម្ហូបណាដែលអត់មានកូឡេស្តេរ៉ុលក៏ដូចជាឡើងខ្លាញ់យើងញ៉ាំប្រហែលជាស្ពៃឃីវស្ងោរឬក៏ស្ងោរស្ពៃសាច់ហិតសាច់ត្រីសាច់អីទាំងហ្នឹងញ៉ាំជាងវិញហើយឬក៏ធូងមាន់ស្ងោរពីមុនចូលចិត្តណាស់ក៏ផ្លូវស្លាបស្បែកគឺចូលចិត្តមែនទេហេតុអីបានជាគេតម្រូវឲ្យញ៉ាំជាទ្រូងមាន់ដែលមានន័យថាយ៉ាងម៉េចដែរបងវាធូងមាន់បបោតអីដែរធូងមាន់វាជាមានប្រូតេអ៊ីនជួយដល់សាច់ដុំអត់មានខ្លាញ់ជាចានធូរមាត់មានខ្លាញ់ទេតែបាទហ្នឹងហើយគឺញ៉ាំហ្នឹងល្អបំផុតបាទហើយពេលល្ងាចខ្ញុំចាប់ពីកីឡាគឺខ្ញុំញ៉ាំតែសាឡាត់ទេសាឡាត់ផ្លែឈើសាឡាត់ផ្លែឈើទឹកផ្លែឈើស្រស់គឺចោះលុយណាស់បើថាយល់ល្អអ្នកដែលស្រឡាញ់សុខភាពគឺត្រូវចោះលុយបន្តិចបាទដល់ពេលចោះលុយចឹងចង់ដឹងមួយទៀតថាចំណាយមួយថ្ងៃបងចំណាយប្រហែលប្រហែលដើម្បីអត់គ្រប់គ្រងសារពាង្គកាយបានសាច់ដុំចឹងថ្ងៃចំណាយប្រហែលដែរតែល្ងាចឡើងសាឡាត់អស់4ដុល្លារគឺសមហើយអត់ថ្លៃជីមទេគេថ្លៃជីមគេគេតែសាឡាត់មួយសិនជេតេញតែមកស្តងវានឹងមកស្តងទួយនឹងគេហ្វ្រីមកស្តងអញ្ចឹងវាបាន2 10ផ្លែ2 10ផ្លែយើងញ៉ាំបាន4ថ្ងៃហើយដូចជាមកស្តងនឹងដូចជាតែ2ដុល្លារទេជែកអីដែរតើបងជែកគ្រប់ជែកអីក៏បានដែរបើសំខាន់ខ្ញុំចូលចិត្តអាជែកបបទេសអត់ធំធំធំតែពិតវាឆ្ងាញ់ជែកវាឆ្ងាញ់ហ្នឹងហើយអត់ជែកនឹងស្រួលញ៉ាំទៀតស្រួលបកស្រួលញ៉ាំស្រួលបកស្រួលញ៉ាំទៅហើយខ្ញុំចូលចិត្តធំធំបើតាខ្ញុំចាំអាជែកនឹងប៉ុនក៏ដៃលីកាដូចជានឹងតិចដូចនឹងតិចតែវាមានអាខ្លះធំជាងហ្នឹងចាប៉ុន្តែមកអួយធំមកជែកវាមិនដែរអូមិននៅសុខក្រៅខ្ញុំទៅជប៉ុនទៅអូស្ត្រាលីវិញណាគឺនេះទូជីនេះបន្តិចទេចេះមកឲ្យវិញហើយក៏អោបមែនតើក៏អោបឈ្ងុយហ៎អឺហ្នឹងហើយ long big ឆ្លៀតតែ long big ទៀតជីវិតសអង់គ្លេសគេហៅថា long big វែងហើយធំហ្នឹងហើយសម្រាប់ចេកអញ្ចឹងមានន័យថាសម្រាប់បងប្អូនទាំងអស់គ្នាបរោះណាដែលគាត់ចង់បានរាងស្អាតដូចបងសិតអីអាចាប្រើជាចឹងថាជារបៀបរបបអាហារក៏ដូចជាការប្រើជាមួយនឹងចង់ថារបបអាហារណាឲ្យវាមានចង់និយាយថាឲ្យវាត្រូវជាមួយនឹងជាមួយកាហ្នឹងហើយចាអញ្ចឹងបើគិតយើងគិតទូទៅអាចប្រហែលជា10ដុល្លារក្នុងមួយថ្ងៃបងហ្នឹងហើយថាប៉ុណ្្នឹងចឹងគេអញ្ចឹងបើសិនជាចង់បានសាច់ដុំបាទសាក់ទៅបាទតាមគាត់អាចប្រហែលជាអាចបានសាច់ប៉ុណ្្នឹងដែរអូខេមុននេះយើងបានសាកសួរទៅកាន់បងសិតតតងជាមួយនឹងរបបអាហារចង់ដឹងមួយទៀតថាតតងជាមួយនឹងឆ្នាំយើងសង្កេតឃើញថាអ្នកខ្លះគាត់តែប្រើថ្នាំចុះជាបងសិតថ្នាំបាទប្រហែលមានជាប្រភេទមួយទៀតជាទឹកដោះគោក៏មានដែរទឹកដោះគោប្រូតេអ៊ីនហើយប្រូតេអ៊ីននិយាយចំទៅសម្រាប់តពីសុខភាពសាច់ដុំហ្នឹងគឺមានច្រើនរឿងផលិតផលប៉ុន្តែផលិតផលគឺមានច្រើនប្រភេទមែនទែនតែយើងជ្រើសរើសនៅផលិតផលណាដែលញ៉ាំទៅវាមិនប៉ះពាល់ដល់សុខភាពបាទវាមិនធ្វើឲ្យខ្លួនយើងមានប្រតិកម្មពីពីមុនមកហើយយើងសិក្សាអត់ទាន់បានច្បាស់ខ្ញុំចេះតែញ៉ាំទៅតាមគេលក់អីចឹងណានៅពេលដែលយើងសិក្សាផ្ទាល់ដឹងទៅយើងចេញទៅក្រៅទេច្រើនយើងស៊ើបសួរអ្នកនៅជួនកាលមានមិត្តភ័ក្តិអីចឹងណាគាត់នៅក្រៅចឹងយើងស៊ើបសួរទៅគាត់ថាផលិតផលនេះល្អសុខភាពហើយវាអត់ធ្វើឲ្យខ្លួនខ្លួនរបស់យើងមានបញ្ហាចឹងដល់ពេលយើងយកមកប្រើទៅវាល្អមែនបាទហើយមួយទៀតគាត់ថាសម្រាប់អ្នកសាច់ដុំមិនចង់ដោយថាដូចមិនចង់ឲ្យសាច់ដុំយើងហាត់ធំដោយថាយើងហាត់បាន 50% ត្រូវយើងហាត់ហើយ flip មួយម៉ោងក្រោយវាស្រកដល់ 20% ទៅ 15% វិញអស់ហើយអញ្ចឹងវាអត់នៅនឹងខ្លួនយើងទេអញ្ចឹងដើម្បីឲ្យសាច់ដុំនៅតឹងណែនបានល្អយើងប្រើ whey protein ដែលជាម្សៅឆូកូឡេតដែលគេធ្វើសម្រាប់ចេញពីស្រូវសាលីវាធ្វើឲ្យសាច់ដុំយើងមាន protein នៅក្នុងដើម្បីជួយដល់សាច់ដុំយើងវាមិនមែនជាផលិតផលមួយថាអូថ្នាំដែលធ្វើឲ្យខូចសុខភាពហើយខូចខ្លួនយើងដើម្បី
អឺថាអ្នកខ្លះគេថាប្រើនឹងទៅមានបញ្ហាគ្រោះថ្នាក់ដូចជាបន្តប៉ុណ្ណឹងមែនទេវាជាផលិតផលមួយគេចម្លាញ់ចេញពីស្រូវសាលីដែលគេផលិតជាមួយនឹងផ្លែឈើសាច់មាន់សាច់គោដែលមានវីតាមីនទាំងអស់ដើម្បីយកមកតុបរាងកាយយើងដើម្បីជួនកាលយើងមិនបាច់ចាំទៅទិញសាច់គោញ៉ាំទៅទិញសាច់មាន់ញ៉ាំគេប្រើជាវីតាមីនចឹងវិញដល់ថ្ងៃជួនកាលទៅយើងមានភាពក្រវល់ច្រើនចឹងណាព្រោះថាយើងត្រូវញ៉ាំអីនោះវាច្រើនមកមែនទេអញ្ចឹងយើងញ៉ាំតែនឹងមួយវីតាមីន C ដល់ថ្ងៃឥឡូវបើសិនជាអូនឯងមានពេលទៅទិញក្រូចយកមកចិតញ៉ាំអត់ហ្នឹងហើយវីតាមីន C គេផលិតពីក្រូចប្រហែលជា6ផ្លែបានវីតាមីនមួយក្រាប់ក្រាប់ចឹងបងឯងទិញតែថ្នាំមួយកប៉ុងវីតាមីន C ដែលល្អមួយក្រាប់ញ៉ាំទៅស្មើនឹងក្រូច6ផ្លែចាល្អមែនតើអញ្ចឹងវាអត់ចំណាយពេលយូរបាទអញ្ចឹងវាហៅសប្ដថ្ងៃបងបានប្រើប្រាស់ជាមួយនឹងផលិតផលថ្នាំអាចហៅថាថ្នាំជួយបន្ថែមញ៉ាំដែលតែយើងញ៉ាំយើងមានកម្រិតរបស់យើងញ៉ាំនៅវាក្រោយលោកអ្នកនឹងបានដឹងថាតើថ្នាំដែលបងប្រុសសិតបងសិតណាហៅគាត់បងព្រោះគាត់រៀនច្បងបាទអប្រាគឺជាប្រភេទថ្នាំអីកម្មវិធីរបស់យើងដំណើរការបងគឺមានការជួបរួមឧបត្ថម្ភ2គឺសូមអរគុណដល់ក្រុមហ៊ុន Miura Property ដែលមានដីឡូលូល្អល្អដែលមានទីតាំងស្ថិតនៅក្នុងខេត្តកំពង់ឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសកលវិទ្យាល័យហេងសឺរិនអកពិសេសទិញដីបានមាសទិញដីបានម៉ូតូទិញដីចំនួន2ឡូនឹងទទួលបានទូរស័ព្ទមួយគ្រឿងឬក៏មីសមួយជីភ្លាមភ្លាមទិញដីចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Maxima X ថ្មីសាលាមួយភ្លាមលោកអ្នកអាចទំនាក់ទំនងតាមលេខទូរស័ព្ទបាទ012 46 87 46មួយខ្សែទៀតគឺ097 44 47និង776នេះខ្ញុំក៏សូមផ្ញើមកគុនតដាក់បកាសបកាសគឺជាភេសជ្ជៈបើកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពីយិនសិននិងមានសារធាតុច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចុះចឹងក៏សូមអរគុណដល់ក្រុមហ៊ុនស្រាវៀស Special Beer ខាងជាងគេនិងស្រទន់ជាងគេនេះខ្ញុំក៏សូមថ្លែងអរគុណទៅដល់ Safe Home Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាឃ្លាំងទំនិញផ្សេងផ្សេងនៅវគ្គនេះសូមសម្រាប់បន្តិចជួបគ្នានៅវគ្គក្រោយចា៎ក្រុមហ៊ុន Majura Property មានលក់ដីឡូល្អល្អមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property ទៅបងអូយវល់មុខណាបាកាមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរំទាំងអស់គ្នាបាកាជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេកជាភៅកម្លាំងស្រាបៀស្ប៉េសលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ប៉េសលសូមគំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់1000ដុល្លារស្រាបៀស្ប៉េសលខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យ
ូមស្វាគមន៍សាយាថ្មីជាមួយនឹងកម្មវិធីអាកំបានក្រៃឆាតារាកម្មវិធីរបស់យើងក៏អាចដំណើរការទៅបានដែលមានការចូលរួមពីម្ចាស់ឧបត្ថម្ភតែមានដូចជានេះខ្ញុំសូមថ្លែងអរគុណដល់មយូរ៉ាប្រូវធីដែលមានលោកដីលោល្អល្អដែលមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលផ្សារពីរង្វង់មូលសាកលវិទ្យាល័យហេនសំរិនត្បូងឃ្មុំក្នុងឱកាសទិញដីបានមាសទិញដីបានម៉ូតូទិញដីចំនួន2ឡូនៅទទួលបានជាមួយនឹងទ្រព្យសម្បត្តិមួយគ្រឿងឬមានសក់មួយជីភ្លាមៗទិញដីចាប់ពី10ឡូឡើងទៅនឹងទទួលបានជាមួយនឹងម៉ូតូ Mazda X មួយគ្រឿងភ្លាមៗលោកអ្នកក៏អាចតាក់ទងតាមរយៈទ្រព្យសម្បត្តិលេខ02 46 87 46 097 44 77 776បាទអរគុណនៅវគ្គមុនលោកអ្នកបានដឹងហើយតទៅជាមួយនឹងវិធីសាស្ត្រក្នុងការហាត់ប្រាណរបស់ពុស្សិតបាទសម្រាប់វគ្គនេះយើងនឹងចង់ដឹងតទៅជាមួយនឹងផលិតផលដែលមុននឹងយើងបានជម្រាបជូនហើយថាវគ្គនេះយើងនឹងធ្វើការសួរតទៅជាមួយនឹងផលិតផលសង្កេតឃើញថាពុស្សិតផ្ទាល់គឺបានឡាយលក់ជាមួយនឹងផលិតផលតាមអនឡាញតាមផលិតផលដែលឡាយលក់នោះគឺជាផលិតផលដែលបងប្រើប្រាស់រាល់ថ្ងៃឬក៏យ៉ាងម៉េចបាទផលិតផលហ្នឹងគឺជាផលិតផលដែលដៃគូសហការរបស់ខ្ញុំគាត់នាំចូលមកប៉ុន្តែខ្ញុំអត់មានពេលទៅឡាយនៅ stock របស់គាត់អញ្ចឹងទៅខ្ញុំក៏យកខ្លះមកឡាយនៅក្នុងនៅផ្ទះរបស់ខ្ញុំដើម្បីពេលខ្លះយើងឡាយហ្នឹងមិនមែនជាលក្ខណៈលក់អីមិនមែនជាយើងចេញមុខទេដោយសារយើងចេញមុខជាលក្ខណៈចង់ឲ្យគេស្គាល់ផលិតផលប៉ុន្តែអ្នកដែលលក់ធំហ្នឹងគឺដៃគូសហការរបស់ខ្ញុំឯងមួយទៀតអញ្ចឹងយើងទំនេរទៅខ្ញុំជិតតែឡាយចែកជូនគាត់ទៅគាត់ថាចង់ដឹងពីបញ្ហាសុខភាពតាំងការញ៉ាំតាំងការហាត់ប្រាណអីចឹងមានអីសួរខ្ញុំបានចឹងខ្ញុំចេះតែឆ្លើយវាគាត់តែគាត់ថាអឺត្រូវការនេះថានេះយើងលើកឲ្យគាត់មើលទៅប៉ុន្តែផលិតផលរបស់នោះគឺខ្ញុំញ៉ាំដែរបាទចង់ដឹងថាតើផលិតផលទាំងអស់ខ្ញុំបាទព្រោះថាជីវរបស់ដៃគូសហការចុះបងមានដឹងថាផលិតផលទាំងនោះយកមកពីប្រទេសណាមានអាមេរិកអាល្លឺម៉ង់ដូចជាពីប្រទេសហ្នឹងអាមេរិកទាំងអាល្លឺម៉ង់ជាខាងអឺរ៉ុបហ្នឹងហ្នឹងឯងខាងវាផលិតផលហ្នឹងវាមានអីខ្លះទៅសម្រាប់បងនិយាយចំទៅមានសមក់ខ្លាញ់សមក់ខ្លាញ់ជំនួយសាច់ដុំឲ្យសាច់ដុំតឹងណែនការពារសាច់ដុំជួយច្រើនមានអាហារពេលព្រឹកមានអាហារពេលល្ងាចគ្រប់បែបយ៉ាងទាំងអស់ឥឡូវវាជាប្រភេទថ្នាំគ្រប់ឬក៏ជាប្រភេទជាទឹកលក្ខណៈបាច់ទៅដល់គោសាសាគោសាឆោមហ្នឹងហើយបងសិតសួរក្រៅផ្លូវការមួយដែលសារតែខ្ញុំចង់បានសាច់ដែរណាឃើញយើងស្គងស្គងអញ្ចឹងដែរបើមិនជាខ្ញុំហាត់ខ្ញុំត្រូវការញ៉ាំថ្នាំរបៀបម៉េចវិញថាយើងអត់មានសម្រាប់អ្នកដែលអត់នេះយើងត្រូវញ៉ាំឡើងអ្នកខ្លះគាត់ស្គមគាត់ចង់បានឡើងគីឡូហើយឡើងសាច់ដុំបើសម្រាប់យើងព្រោះតើជំនួយទៅសាច់ដុំឲ្យធំទាំងណែទៅបានហើយនឹងជំនួយកម្លាំងពីមុខហ្នឹងបានហើយពីព្រោះអីរាងយើងស្អាតហើយប៉ុន្តែយើងអត់មានសាច់ដុំអញ្ចឹងយើងត្រូវការប្រូតេអ៊ីនដើម្បីជួយឲ្យសាច់ដុំយើងនៅធំទាំងណែមិនយាមិនធ្លាក់បាទហើយនឹងប្រើថ្នាំផលិតផលដែលជំនួយកម្លាំងពេលយើងហាត់បន្តិចទៅវាមាន power ដើម្បីធ្វើយើងខាត់នេះខ្លះគាត់ទៅដល់កន្លែងជីមហ្នឹងគាត់មានអារម្មណ៍ហាត់ទេក៏អស់កម្លាំងហ្នឹងអញ្ចឹងយើងមានប្រូតេអ៊ីនដើម្បីឲ្យគាត់ញ៉ាំបន្តិចទៅគឺគាត់មានកម្លាំងហ្មងហាត់ទៅសាច់ដុំយើងធំណាស់ស្អាតអត់ចង់ដឹងមួយទៀតព្រោះកន្លងមកធ្លាប់តាក់ទងជាមួយគេបាទកាសហ្នឹងមិញហ្នឹងបងសិតស្កតស្ទាបអញ្ចឹងគាត់ថាអាចអញញ៉ាំថ្នាំបានគឺមិនបានចុះបើស្ទាបតែខ្ញុំចង់ឡើងសាច់ដុំដែរហីស្រីយកសាច់ដុំទៅតែស្រីយកសាច់ដុំបានណាស្រីសាច់ដុំបានណាស្រីយកសាច់ដុំលក្ខណៈបែបនឹងស្រីមិនមែនចេញមកដុំអង្កងទេគេយកមករៀងស្លីមក្បាលពោះរៀង six pack ដូចគ្នានឹងស្រីយកបានដូចគ្នាចាប់អារម្មណ៍មែនទេកាចាប់អារម្មណ៍ចុះបាន six packអូខេនឹងឯងបងខ្ញុំមុននឹងហៅសួរតាក់ទងជាមួយនឹងយកមានពេលវេលាគ្រប់គ្រាន់បើមិនយើងញ៉ាំថ្នាំហើយយើងអត់មានបានទៅហាត់វាមិនដែរ
អត់ខ្ញុំអត់ចង់ឲ្យញ៉ាំថ្នាំដែលសារអត់ហាត់ប្រាណពីព្រោះលទ្ធផលនឹងតាក់ទងនឹងការហាត់ប្រាណទាំងអស់បាទអញ្ចឹងបើសិនជាយើងហាត់ប្រាណទោះបីយើងញ៉ាំក៏អត់មានសុខភាពដែរបើយើងអត់ហាត់ប្រាណយើងត្រាំយកទៅញ៉ាំនៅផ្ទះចាអត់ហាត់ក៏អត់បានអូខេអរគុណច្រើនបាទនៅវគ្គនេះយើងបានសាកសួរតាក់ទងជាមួយនឹងរាងកាយបងសិទ្ធិសាសប្តាហ៍នេះយើងចាប់អារម្មណ៍ដោយសាររាងកាយគាត់ច្រើនជាងបាទកថាមុននេះយើងបានសាកសួរបងសិទ្ធិតាក់ទងជាមួយនឹងរាងកាយណាសាយទងទីស្ភ័យគ្រប់ទីចេះហើយឯងដល់អត់អីទេបងអត់ទេហ៎ដល់ហើយតែខ្ញុំចាប់ហើយគាត់និយាយថាគឺស្នាមខ្យល់អូខេហើយដឹងស្រាប់ហើយសម្រាប់កម្មវិធីរបស់យើងតារាគិតទីអាចទៅចូលកម្មវិធីរបស់យើងគឺតែតែមានសំណួរចាក់ដោតបងសិទ្ធិក៏ដូចគ្នាមិនចាក់ឲ្យដោតទៀតចាក់ឲ្យដោតទៀតអត់ទេខ្លាចចាក់ដោតឆ្កឹះឆ្កៀទៀតណាចាអញ្ចឹងឥឡូវសំណួរខ្ញុំមុនហ្មងណាចាឥឡូវសួរលេងលេងសិនណាចាជាមួយបងប្រុសសិទ្ធិយុមួយឆ្នាំដែរបងឆ្នាំនេះអឺអត់ប្រាប់ប្រកាសមកយកប៉ាត់មកបងប៉ាត់ប៉ាត់ទៅបងអត់ប៉ាត់អត់ស្ទៀវអត់ស្ទៀវអឺឆ្នាំហ្នឹង34ឆ្នាំអូហូ34ឆ្នាំម៉ែយកឆោជាមរិតឆ្ងាយហើយមើលមករិតចាស់ជាមឯងទៅល្បាក់គ្នាមុខដូចគ្នាអូចាពិតជាក្មេងមែនតើ34ឆ្នាំអាយុច្រើនខ្លាំងណាស់ប៉ុន្តែមើលទៅវ័យបងគាត់នៅតែរក្សាភាពស្រស់ស្អាតបងគាត់ដដែលនេះរក្សាតែគាត់មានអាចកំបាំងក្នុងការថែរក្សាក៏ដូចជាការតែគាត់ជីមជារៀងរាល់ថ្ងៃផងដែរណាចាឥឡូវនេះក៏មានសំណួរជាបន្តសូមបន្ថែមមួយសំណួរទៀតណាចាជាធម្មតាសម្រាប់យុវវ័យរបស់យើងចាក៏ដូចជាបងបងសិតជាធម្មតាសម្រាប់សិល្បករសិល្បករនេះគឺគាត់តែងតែឆ្ងល់ថាហេតុអីបានជាបងសិតអត់មានតំណែងស្នេហាជាមួយអ្នកណាតែឥឡូវសួរបងសិតតតែម្ដងថាបងមានស្នេហាទេបងចាបងសម្រាប់ខ្ញុំមានប៉ុន្តែក៏ថាវាជារឿងផ្ទាល់ខ្លួនរបស់ខ្ញុំឯកជនចឹងខ្ញុំអត់ចូលចិត្តឲ្យវាពាក់ព័ន្ធលុកលាន់ជាមួយនឹងសិល្បៈសម្រាប់តការងារសិល្បៈយើងនៅតការងារអញ្ចឹងទៅប៉ុន្តែជីវិតឯកជនរបស់ខ្ញុំដូចនឹងស្រាប់ហើយខ្ញុំនិយាយតាមវគ្គមុនចឹងខ្ញុំអត់សូវចូលចិត្តបញ្ចេញជាមួយហើយណាមួយការខ្ញុំនៅមានចាស់និយាយថាការនៅមានគឺខ្ញុំអត់ឲ្យលោកលំជាមួយសិល្បៈទេគឺជីវិតឯកជនរបស់ខ្ញុំអញ្ចឹងខ្ញុំធម្មតាអញ្ចឹងណាការនៅមានអញ្ចឹងមានន័យថាឥឡូវនឹងអត់មានទេបាទរសារតែបែកគ្នាបែកគ្នាយូរនៅបងជិត2ឆ្នាំហើយវ៉ាវច្រើនដែរចុះក្នុងអំឡុង2ឆ្នាំដូចជាយូរដែរហាក់ដូចក៏បងមិនបន្តមានអ្នកណាទៀតអញ្ចឹងអឺដោយសារតែការមើលឃើញណាម្នាក់ចូលមកជីវិតរបស់យើងមានចេះតែយកមកងាយៗទេយើងត្រូវសិក្សាហើយគាត់ត្រូវសិក្សាពីយើងតែគាត់ទទួលយកយើងបានអត់ព្រោះយើងធ្វើការក្នុងសាយសិល្បៈអញ្ចឹងយើងត្រូវតែស្គាល់គ្នាបានយូរដើម្បីបានយកចិត្តគ្នាចា៎តែពីយើងនៅក្នុងពេលមួយដែលគាត់មិនមានបញ្ហាអញ្ចឹងទៅយើងក៏បាទទៅបាទយើងដឹងស្រាប់ហើយថាសម្រាប់អ្នកសិល្បៈគឺសួរបងប្អូនដឹងសេចក្ដីដឹងហ្នឹងអូខេយើងដឹងស្រាប់ហើយថាអ្នកសិល្បៈឲ្យតែមានតកតងជាមួយនឹងបញ្ហាស្នេហាគឺតែតែធ្វើការបង្ហាញជូនឲ្យ fan ដែរដឹងណាជាបងសិតមួយគឺតកតងមួយស្នេហាគឺអត់មានអ្នកបញ្ចេញទេមានថាគឺអត់តែម្ដងហេតុអីមូលហេតុអីការពេលមានបានហេតុអីមកជាអត់បញ្ចេញអត់ទេសម្រាប់ខ្ញុំតាំងពីដើមមកអត់តែរឿងផ្ទាល់ខ្លួនក្រៅពីការងារសិល្បៈគឺខ្ញុំអត់ដែលឲ្យអ្នកណាដឹងទេមិនមែនចង់លាក់ទេប៉ុន្តែវាអត់មានអីត្រូវប្រាប់ទស្សនិកជនវាគ្រាន់តែជារឿងសេចក្តីសុខរបស់យើងហើយជីវិតផ្ទាល់ខ្លួនរបស់យើងនៅតែគ្រួសារយើងទៅសម្រាប់តែការងារដែលល្អៗសម្រាប់សាច់រឿងដូចជាមានអីថ្មីសមិទ្ធផលអីថ្មីថតរឿងអីថ្មីអានឹងចែកជូនដល់ទស្សនិកជនដឹងថាអូនេះការងាររបស់យើងចេះប៉ុន្តែរឿងនឹងមួយគឺខ្ញុំអត់ចូលចិត្ត
អូខេឥឡូវខ្ញុំមានសំណួរចាក់ដោតមួយណាវាជាសំណួរចាក់ដោតខ្ញុំគិតថាបាទនិយាយបងប្អូនបងប្អូនគឺទៅខ្ញុំមូលហេតុដែលបងសិតអត់បានបញ្ជាក់ប្រាប់ថាហ្វេនថាដៃគូស្នេហាប្រកបជាណាគេវាអាចនឹងមានបញ្ហាទីទួលដោយសារតែខ្ញុំគិតនេះសម្រាប់ខ្ញុំគិតណាហើយខ្ញុំក៏ចង់សាកសួរទៅបងថាដៃគូស្នេហាប្របងដែលមិនចង់បង្ហាញគេហ្នឹងជាអើយចាំខ្ញុំសួរសំណួរបែបនេះវិញហើយបែរតែសំខាន់ជាធម្មតាមិត្តយុវវ័យរបស់យើងណាមិនថាក្មេងមិនថាជាប្រុសមិនថាជាស្រីតែងតែមានស្នេហាហើយបែរតែសំខាន់គឺចង់ថានៅពេលដែលយើងអត់ទទួលយកស្នេហាបងណាមិនថាជាញ៉ាំលឿនយូរពេកចាចា single យូរពេកចានៅលឿនយូរពេកមិនស្ទីលអត់ស្ទីលចឹងណាកថាអត់មានស្នេហាមិនស្ទីលចឹងណាឬក៏គិតថាអូញោមនេះអត់មានស្នេហាបែបគាត់ថាកូនស្មៀននេះស្ដាយស្រីគ្នាឯងណាប្រលូទីហោថាបើមនុស្សផងនេះបងសិតចឹងអូអត់មានស្នេហាប្រកែកប្រហត់កត់ជាស្លាញ់ផងគ្នាឯងឯងអញ្ចឹងបងអញបញ្ជាក់ពីសំណួរមួយនឹងដែលជាចំណងរបស់មហាជនបាននេះបើសម្រាប់ញោមដូចញោមនិយាយចឹងស្នេហាវាមិនសំខាន់នឹងប្រភេទឬអីសំខាន់នៅជាមួយអ្នកណាមានសេចក្តីសុខឥឡូវឧទាហរណ៍យើងផងយើងស្រីការមួយគ្នាបើយើងនៅមួយគ្នាមានសេចក្តីសុខក៏វាការប៉ុន្តែមនុស្សយើងបើចេះចង់បានក្តីសុខយើងត្រូវនៅជាមួយមនុស្សណាដែលធ្វើឲ្យយើងមានក្តីសុខមិនសំខាន់នឹងប្រភេទទេអានេះខ្ញុំប្រាប់ប៉ុណ្ណឹងប៉ុន្តែមួយទៀតអ្វីដែលនៅលីវយូភិកច្រើនគេតែនិយាយថាអូមិនអត់យកប្រពន្ធអូមិនតន់រៀបការអូស្រាញ់ផងហេអូស្រាញ់ស្រីហេតែប៉ុតយើងជាមនុស្សបងមហាជនអញ្ចឹងអ្នកខ្លះគាត់ស្រឡាញ់ចូលចិត្តគាត់តែតែឈឺឆ្អាលគាត់តែតែចង់ដឹងពីរឿងពិតរឿងរ៉ាវជីវិតពិតរបស់យើងតែយ៉ាងណាសម្រាប់ខ្ញុំទោះបីខ្ញុំនៅយូរដល់ប្រពន្ធនេះមិនមែនថាមិនមែនចង់បានទេពេលខ្លះដូចខ្ញុំនិយាយចឹងវគ្គមុនចឹងសំណួរមុនចឹងខ្ញុំថាខ្ញុំមានប៉ុន្តែពេលអត់ត្រូវគ្នាយើងបែកគ្នាអញ្ចឹងមិនមែនថាអូបែកព្រាមយើងត្រូវហោព្រាមដើម្បីចូលមកជីវិតរបស់យើងទេហើយវ័យមួយដែលខ្ញុំកំពុងតែវ័យស្ថិតបីពេលនេះគឺវ័យដែលកំពុងពេញទៅថាមហាជនទូទៅចង់ឲ្យយើងរៀបការប៉ុន្តែអ្វីដែលយើងមិនតាន់មានគូសកលមិនតាន់រៀបការមកពីយើងមើលអត់តាន់ឃើញគូយើងអត់តាន់ដល់ហើយយើងនៅមានភារកិច្ចច្រើនដើម្បីបំពេញតួនាទីជាកូនរបស់គ្រួសារអញ្ចឹងយើងមិនសំខាន់ថាអូអាយុប៉ុណ្ណឹងត្រូវតែមានគូត្រូវតែមានប្តីមានប្រពន្ធទាំងអស់ហេចង់និយាយចឹងហើយកុំគិតថាអ្នកដែលគេនៅលីវយូរប៉ុណ្ណឹងគឺគេនឹងទៅស្រឡាញ់ភេទដូចគ្នាឬក៏គេមានបញ្ហាអីចឹងចឹងបាទនេះគឺជាការបកស្រាយដ៏ល្អមែនទែនសម្រាប់បងសិតហើយក៏ជាការបកស្រាយមួយដ៏ល្អខ្លាំងសម្រាប់ចង់ថាមិនមែនត្រឹមតែបងសិតម្នាក់គឺត្រូវជាមួយនឹងមនុស្សគ្រប់រូបដែលគាត់មិនចង់មានស្នេហាអញ្ចឹងតែគេតែងតែម៉ៃគាត់ផ្សេងគ្នាអញ្ចឹងនេះគឺជាការបកស្រាយមួយសម្រាប់ឲ្យแฟนក៏ដូចជាបងប្អូនទាំងអស់គ្នាចាអស់ចងល់ក្នុងការឆ្ងល់ថាហេតុអីបានជាគាត់មិនទទួលយកស្នេហាហើយក៏មិនបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាផងដែរណាបាទគេថាពេលនេះគឺបងសិតអត់តន់គិតរឿងស្នេហាទេចុះពេលទៅមុខទៀតទៅថ្ងៃអនាគតណាជាដល់ពេលដែលបងត្រូវការយកមនុស្សម្នាក់ដើម្បីធ្វើជាគូអនាគតតើបងចង់បានមនុស្សស្រីប្រភេទណារូបរាងបែបម៉េចចរិតម៉េចដែលបងចង់បានតើប៉ិតមិនដល់អនាគតទេមក2ឆ្នាំមុននេះនិយាយចឹងណាខ្ញុំសម្រេចចិត្តហើយសម្រាប់ថាគូដឹងចុងចោះគាត់ក៏ជាមនុស្សស្រីមួយសភាពៀបសាទុនផ្លន់ល្អចេះគ្រប់បែបយ៉ាងហើយនិយាយចំគឺមនុស្សគាត់ល្អហ្មងហើយគឺស្រឡាញ់គ្រួសារយើងនិយាយចំទៅគឺជាមនុស្សមួយដែលធ្វើឲ្យខ្ញុំពេញចិត្តហ្មងលោដល់យើងគិតថាដាក់ចិត្តហើយប៉ុន្តែដល់យើងមានបញ្ហាខាងគ្រួសារតិចយើងក៏បែកគ្នាទៅអញ្ចឹងអនាគតរបស់ខ្ញុំបើសិនជាជួបទៀតចង់បានមនុស្សចឹងដែលចេះស្រឡាញ់ចេះយល់ចិត្ត
ហើយស្រឡាញ់នឹងគ្រូសាយើងទៀតអញ្ចឹងគឺគាត់ជាចំនួនល្អហ្មងសុភារៀបសារទុនផ្លន់នេះចំសមនឹងយើងចង់ចង់បញ្ជាក់ម្ដងទៀតដោយសារតែនេះគឺជាកំណត់ថាបងសិតតែមហាជនគាត់អង្គថាបងចង់ឧបហាគាត់ចង់ស្រឡាញ់បងដែរអញ្ចឹងគាត់មានចរិតបែបនឹងដែរអញ្ចឹងឥឡូវបងបញ្ជាក់បានថាជាមនុស្សចរិតបែបម៉េចមិញនឹងគាត់បានបញ្ជាក់រួចហើយគេបញ្ជាក់ហើយប៉ុន្តែវាអត់សូវច្បាស់ព្រោះថាធម្មតាមនុស្សយើងស្រឡាញ់ពេលដែលគាត់និយាយស្រឡាញ់ slow ស្លូផ្នែកខំមុខតូចអញ្ចឹងឯងចង់បានដែរខ្ញុំចង់បានបែបចេញមកសុភាពសុភាពហើយគាត់ចេះដឹងគ្រប់បែបយ៉ាងទុកទុរៈអីហើយណាមួយទៀតគាត់ស្រឡាញ់យើងគឺថាស្រឡាញ់ការងារយើងគាត់យល់ពីការងាររបស់យើងដឹងថាយើងស្រឡាញ់ការងារខាងហ្នឹងហើយអញ្ចឹងបើសិនជាម្នាក់ហ្នឹងមកក្នុងជីវិតយើងបញ្ចប់ការងាររបស់យើងខ្ញុំអត់យល់ដែរយល់ដែរព្រោះតែការងារខ្ញុំស្រឡាញ់ខ្ញុំនៅរហូតអញ្ចឹងឲ្យគាត់យល់ពីកន្លែងហ្នឹងដែរចុះកពួរកពួរឲ្យស័ក្តិសមជាមួយខ្ញុំទេតម្លៃចិត្តជាងមែនទេគូពេចណាគូពេចហើយបងណាសុំតែហប់ប្រាំបានណាចាស់សំបោចាំបានខ្មៅសអឺស្អែមដូចស្អែមស្អែមបងសបងទឹកសអរេស្អែមតែនឹកខ្មៅនេះសអត់ខ្ញុំស្អែមបងសដូចសបថ្ងៃនេះបងសក៏គាត់អាយុច្រើនហើយដែរគឺ30បងមិញ34ហើយអញ្ចឹងសម្រាប់បងគាត់ថាអាយុប៉ុន្មានដែលបងជ្រើសយកមនុស្សម្នាក់ដែលមកធ្វើជាដៃគូអនាគតបងអឺសំខាន់ទៅលើពេលវេលាព្រមលិខិតតម្រូវឲ្យជប់ស្អែកជប់យកស្អែកយកស្អែកអីមានមកឥឡូវតែបើជប់ស្អែកក៏ទៅផលិតមើលមួយខែពីរខែហ្នឹងអញ្ចឹងមិនថាបើសិនឥឡូវចេញពីកម្មវិធីទៅចៃដន្យជួបគ្នាទៅដាក់បុកគ្នាទៅមិនទៅតែបើជួបអាការមួយចោលទៅបាញ់កោចោលអត់ទៅសមល់ទេយល់ទេបាទអរគុណកម្មវិធីរបស់យើងដំណើរការបានក៏មានការចូលរួមឧបត្ថម្ភពីគឺសូមអរគុណដល់ក្រុមហ៊ុន Miura Property ដែលមានដីលោលល្អល្អដែលមានទីតាំងស្ថិតនៅក្នុងខេត្តកំពង់ឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសាមញ្ញកំពង់ឃ្មុំឱកាសពិសេសទិញដីបានមាសទិញដីបានម៉ូតូទិញដីចំនួន2លោនឹងទទួលបានទូរស័ព្ទមួយគ្រឿងឬកុំមួយជីភ្លាមភ្លាមទិញដីចាប់ពី10លោឡើងទៅនឹងទទួលបានម៉ូតូម៉ាកសម្មអេថ្មីសាឡាងមួយភ្លាមទំនាក់ទំនងតាមលេខទូរស័ព្ទគឺ012 46 87 46ខ្សែទៀត097 44 77 776នៅខ្ញុំក៏សូមថាមកគង់ទៅដល់បកកាសមកកាសក៏ជាភេសជ្ជៈពេញកម្លាំងនិកមួយពីប្រទេសកូរ៉េដែលផ្សំពីយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំក៏សូមអរគុណដល់ក្រុមហ៊ុន Travel Special Beer ខ្លាំងជាងគេនិងស្រទន់ជាងគេនៅខ្ញុំក៏សូមថាមកគង់ទៅដល់ Safe Home Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាកន្លែងទំនិញផ្សេងផ្សេងនៅវគ្គនេះពួកយើងសូមសម្រាប់បន្តិចជួបគ្នានៅវគ្គក្រោយក្រុមហ៊ុន Majura Property មានលក់ដីឡូល្អល្អមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី$2,000ឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលតឹងនិងតារាងបាល់ទាន់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធមួយជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Propertyសបងអូយវល់មុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរំទាំងអស់គ្នាអ
ាការជំនួយស្មារតីក្នុងការបើកបរគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាការសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាការលើកពិភេកជាពើកម្លាំងស្រាបៀស្ពេសលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ពេសលសូមគំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់$1,000ស្រាបៀស្ពេសលខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យសូមស្វាគមន៍កាន់កម្មវិធីអាកំបាំងប្រជារបស់តារាជាបន្តកម្មវិធីរបស់យន្តដំណើរការបានក៏មានការចូលរួមឧបត្ថម្ភពីគឺសូមអរគុណដល់ក្រុមហ៊ុន Yura Property ដែលមានដីលោលូកល្អល្អដែលមានទីតាំងស្ថិតនៅក្នុងខេត្តកំពង់ឃ្មុំចម្ងាយប្រមាណ2គីឡូម៉ែត្រពីរង្វង់មួយសកលវិទ្យាល័យ Heisenberg កំពង់ឃ្មុំឱកាសពិសេសទិញដីបានមានទិញដីបានម៉ូតូទិញដីចំនួន2ឡូនឹងទទួលបានទូរស័ព្ទមួយគ្រឿងឬក៏មានមជ្ឈមណ្ឌលព្រមព្រៀងទិញដីចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Maxus ថ្មីសាឡាងមួយព្រៀងទំនាក់ទំនងតាមលេខទូរស័ព្ទ012 46 87 46មួយខ្សែទៀត097 44 47 776ចានៅក្នុងវគ្គនេះផងដែរគឺមានការជួបជាមួយនៅវងសិតជាបន្តដែលសំណួររបស់យើងតាំងពីវគ្គទី1វគ្គទី2ក៏បានសួរច្រើនរីកមកហើយហើយសំណួរដែលមហាជនក៏ជាសំណួរសម្រាប់បងប្អូនក៏បានអស់ចំណងរីកមកហើយដែរអញ្ចឹងក៏មានសំណួរជាបន្តចាក៏ឥឡូវនេះយើងសួរពីក្រុមគ្រូសាស្ត្ររបស់វងសិតវិញម្ដងណាព្រោះថាជាធម្មតាមានខ្ញុំដឹងថាវងសិតក៏គាត់ជាសិល្បករមុនយើងអញ្ចឹងក៏មិនដឹងដឹងណាថាវងសិតមានបងប្អូនចំនួនម៉ាអ្នកដែរបងវងសិតមួយបងមានបងអូន6នាក់6នាក់មួយនាក់អូច្រើនដែរចាប្រុសម៉ែសិម៉ែបងប្រុសបីសិ3មកសិជាកូនទី5ហ្នឹងកូនទី5ងូក្បែរបើជាបានគ្រាប់ឯងចុះបើជាស្រីឬក៏ប្រុសដែរប្រុសចុះក្បាលក្បាលស្រីស្រីយ៉ាងចាស្រីប្រុសស្រីប្រុសឬក៏យ៉ាងម៉េចហ្នឹងហើយអីលោកឆ្វាក់ឡើយតែបើសិនជាជំនាន់បច្ចុប្បន្ននេះប្រហែលជាបងសិតអត់មានវត្តមានទេតែស្អាតតែសម័យនេះគឺចិត្តចិត្តបានស្រីមួយប្រុសមួយស្កប់ហើយមិនមែនអូចង់ឲ្យខ្ញុំកើតហ្នឹងតែជឿថាបើសិនជាគាត់គាត់កើតបានល្អទេថាជាស្រីមួយប្រុសមួយស្រីមួយប្រុសមួយតែបើឥឡូវមានតែបានស្រីមួយប្រុសមួយហើយហ្នឹងហើយចាប់ហើយចាប់ហើយបើចិត្តបានមួយទៀតយកតែប៉ុណ្ណឹងចាសម្រាប់បងប្អូនទាំង6នាក់ហ្នឹងគឺគាត់មានអាជីពជាសិល្បៈដូចបងដែរឬក៏យ៉ាងម៉េចអត់ទេគាត់នៅហោស៊ីទាំងអស់អូស្គយតែយើងម្នាក់ចាតែបងឲ្យហោស៊ីដែរតែទួយហោស៊ីតិចទួយចាអញ្ចឹងសម្រាប់បងសិតគាត់ថាក្នុងថ្ងៃអនាគតតែបងគិតថាចង់បើជាមានមុខរបរអ្វីសម្រាប់ទៅថ្ងៃអនាគតអត់ឬគាត់ថានៅតែបន្តជាមួយនឹងអាជីពសិល្បៈរហូតទៅឥឡូវហ្នឹងគឺគិតហោស៊ីបណ្ដាបណ្ដាហើយព្រោះថាយើងកៅស៊ីដាក់ទុនមួយមួយយើងគិតបានយូរតិចប៉ុន្តែឆាប់ឆាប់នេះបើសិនជាយើងយូរផែឆ្នាំថ្មីអាចមានតិចតួចមកបើសិនជាថ្ងៃអនាគតបងចង់បើកបងចង់បើកជារបរអីដែរថ្ងៃអនាគតអត់ទាន់គិតផងអត់ទាន់គិតណាខ្ញុំមិនចូលចិត្តគិតថ្ងៃអនាគតទេអត់ចូលចិត្តគិតទុកមុនចាំបើថាអូលុយមកពេលណាបបពេលហ្នឹងហើយចាំព្រោះថាមួយរយៈនេះឃើញបងមានញឹកតចង់ជាមួយនៅអហ្វែរបាទដូចជាច្រៀងតាមព្រំការហើយនឹងម៉ូដែលមកមានញឹកទៅជាមួយនៅអហ្វែរនឹងម៉ូដែលផងបងរងការចូលដល់ខែកាគឺទាំងលវលហើយបាទខែនេះលោរផុតទៅហើយឬក៏មិនយ៉ាងម៉េចបងខែនេះចិត្តចូលវិញហើយចិត្តចូលវិញចិត្តចូលវិញចិត្តចូលវិញចិត្តលោបាទចិត្តចូលវិញចាំខែម៉ូដែលខែម៉ូដែលនៅស្រុកខ្មែរយើងគឺមានទីផ្សារតិចមែនតើចឹងអត់សូវលវលទេគាត់តែមានកម្មវិធីធំធំអីបើតួអីនោះមិនមានចាមិញផ្លិចសួររសជាតិមិនដែរបងញ៉ាំប្រកាសហើយមានកម្លាំងអត់ឆ្ងាញ់ព្រោះអីទៅចាំទៅ
ែនមកកាសស្រាប់ហើយឲ្យទៅទៅណាទៅខេតអីចឹងអត់ល្ងួយដូចជាយប់ឡានដាក់ជ្រុលតែ3ឆ្នាំនេះកម្រផឹកកម្រដាក់ជ្រុលដាក់មានកម្រិតគាត់ដាក់អីអាចទិញចិត្តស្គាល់តាមតាមបានគាត់និយាយចឹងខ្ញុំជឿដោយសារតែថ្ងៃមុនថតសំអាងហើយខ្ញុំជឿគាត់ភាសាក៏អត់ភាសាគាត់ថាញ៉ាំមែនចឹងសម្រាប់បងសាត់ចាមានពេលពេកអីសម្រាប់ការថ្លែងរកគំទៅកាន់ fan fan ណាបងក៏ដូចជាអ្នកដែលជួយបងជ្រុំជ្រែងបងតាំងពីបងឈានចូលជាមួយនឹងវិស័យសិល្បៈតាំងពីដំបូងរហូតដល់សប្តាហ៍នេះផងដែរសម្រាប់ខ្ញុំចុងក្រោយអរគុណដល់បងប្អូនទស្សនិកជនក៏ដូចជា fan fan ទាំងអស់ទូទាំងប្រទេសបណ្ដាប្រទេសនៅក្រៅស្រុកក៏គាត់គ្រប់គ្រងយ៉ាងណានិយាយចំទៅបងនិយាយពីតាំងពីដើមចូលសិល្បៈវិញណាប្រវត្តិខ្ញុំគឺកំសត់ណាស់ហើយនឹកស្មានថាយើងចេញទៅក្រៅប្រទេសលើកដំបូងនៅនៅក្រៅប្រទេសគឺគាត់ស្គាល់យើងទេយើងអត់ដឹងហ្មងព្រោះយើងគិតថាយើងនៅស្រុកខ្មែរយើងគិតថាគេស្គាល់យើងច្រើនប៉ុន្តែពេលដែលយើងចេញទៅសម្ដែងនៅក្រៅប្រទេសហ្នឹងជាលើកទី1ណាចានៅប្រទេសអូស្ត្រាលីបងសម្រាប់ខ្ញុំខ្ញុំគិតថាអូអាចគេអត់ស្គាល់យើងទេមើលទៅមកដល់ពេលទៅគឺគាត់ស្គាល់យើងច្រើនមែនទែនហ្មងខ្ញុំនឹកស្មានណាគឺសบายចិត្តបាយបើសិនជាអត់មានពួកគាត់ទេក៏យើងអត់មានដល់ថ្ងៃនេះដែរគាត់ថាមានការគ្រប់គ្រងក៏ដូចជាតាមដាប់លទ្ធកម្មដូចជាក្រុមហ៊ុនផ្សេងៗក៏តែងតែឃើញពីដូចថាសមត្ថភាពរបស់យើងក៏តែងតែជួលយើងទៅជួលទៅជួលជួលតែតែក៏អរគុណពួកគាត់ដែលតែងតែគ្រប់គ្រងហើយអរគុណដល់កម្មវិធីផងដែរដែលបានជួយផ្តល់បទសម្ភាសន៍បាទអរគុណបងទាំងគ្នាដែលបានជួយកម្មវិធីរបស់យើងគ្នាផងដែរចាចាជាចុងក្រោយសម្រាប់យុវជនទៅពីនេះក៏សូមអរគុណសម្រាប់ពុកម៉ែបងប្អូនទាំងអស់ក៏ជាប្រិមិត្តទស្សនិកជនដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាជាមួយនឹងកម្មវិធីអាចកំបានក្រចាក់តាំងពីដើមដល់ទីបញ្ចប់ហើយនេះខ្ញុំក៏សូមអរគុណទៅដល់បងសិតចាដែលបានផ្តល់ពេលវេលាដ៏មានតម្លៃក្នុងការធ្វើបទសម្ភាសជាមួយនឹងកម្មវិធីរបស់យើងតាំងពីដើមដល់ទីបញ្ចប់នេះគ្នាណាហើយក៏សូមជូនពរទៅកាន់ពុកម៉ែបងប្អូនទាំងអស់ក៏ដូចជាប្រិមិត្តទស្សនិកជនឲ្យទទួលទីរកស៊ីមានបានក៏ដូចជាមានសុខភាពល្អគ្រប់គ្រប់គ្នាផងដែរបាទកម្មវិធីរបស់យើងដំណើរការបានក៏មានការជួយឧបត្ថម្ភពី sponsor ដែលមានដូចជាបាទសូមអរគុណដល់ក្រុមហ៊ុន Yura Property ដែលមានដីលោលក់ល្អល្អដែលមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេសមិតត្បូងឃ្មុំឱកាសពិសេសទិញដីបានមាសទិញដីបានម៉ូតូទិញដីចំនួន2លោនឹងទទួលបានទូរស័ព្ទមួយគ្រឿងឬក៏មានបញ្ជីភ្លាមភ្លាមទិញដីចាប់ពី10លោឡើងទៅនឹងទទួលបានម៉ូតូម៉ាកសម្រាប់ថ្មីសាឡាងមួយភ្លាមទំនាក់ទំនងតាមលេខទូរស័ព្ទ012 46 87 46មួយខ្សែទៀត097 44 77 776អ្នកខ្ញុំក៏សូមផ្លែមកកូនតដាក់បកាសបកាសក៏ជាភេសជ្ជៈប៉ូវកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពី Jensen និងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំអសូមអរគុណដល់ក្រុមហ៊ុន Travis Special Beer ខាងជាងគេនិងស្រទន់ជាងគេអ្នកខ្ញុំក៏សូមផ្លែមកកូនតដាក់ Safe Home Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាក្លេសតំណែងផ្សេងផ្សេងអសូមអរគុណដល់ហាងលក់សម្ភារៈបំពាក់ Mr. Man ដែល Mr. Man បានចូលរួមឧបត្ថម្ភជាសម្ភារៈបំពាក់សម្រាប់កិច្ចការនៃការក្រុមហ៊ុនបាទសុភារិតបាទ Mr. Man គឺមានពីសាខាដែលសាខាទី1ជាប់ជាមួយនឹង Stop Lean និងសាខាទី2នៅខាងក្រោយរំកន់កេរីរំចាសម្រាប់ពេលនេះជាមួយនឹងយើងខ្ញុំទាំង2នាក់ក៏ដូចជាបងសិតតារាកិត្តិយសក្នុងសប្តាហ៍នេះក៏សូមអរគុណសូមជម្រាបលា